អញ្ញាតក៏បញ្ជូនប្រិមិត្តអ្នកស្ដាប់ជាទីមេត្រីបាទសូមស្វាគមន៍មកកាន់ឆាណែលខ្មែរញូដេលីទីថៃបាទចំណែកនៅអត្តបទស្រង់ខ្លីៗមួយចំនួនមកជម្រាបជូនដល់ប្រិមិត្តអ្នកស្ដាប់ដែលអត្តបទទី1តកតងនឹងករណីគ្រោះថ្នាក់ចរាចរណ៍នោះទេដែលពិតជាគួរឲ្យរន្ធត់មែនទែនដែលអត្តបទនេះមានចម្រងជើងថាអសូណាស្ត្រីអ្នកសុំទានម្នាក់ ពូកូនស្រីដឹកដៃកូនប្រុសដើរឆ្លងផ្លូវត្រូវបានឡានបុកស្លាប់ទាំងបីនាក់ម្ដាយនិងកូនបាទប្រិមិត្តឃើញថាគួរឲ្យអាណិតធម៌មែនតើស្ត្រីម្នាក់បាទអ្នកសុំទានតាមដងផ្លូវណាហើយមិនដឹងថាដើរយ៉ាងម៉េចយ៉ាងម៉ាឬក៏ឡានរបស់គាត់មើលម៉េចបណ្ដាលឲ្យបុកកិនស្លាប់បាទទាំងម្ដាយទាំងកូនទាំងបីនាក់តែម្ដងមួយរំពេច មកជួបទុកគ្រឿងរ៉ាវតសង្វេគបែបនេះបើតើហេតុការណ៍ខាងលើកាត់ឡើងនៅណាដែរចឹងប្រិមិត្តយើងមកតាមដានលំអិតដូចតទៅទំពេញវាពិតជាគួរឲ្យសង្វេគខ្លាំងណាស់គណៈមានស្ត្រីអ្នកសុំទានម្នាក់បានពូកូនស្រីនិងដឹកដៃកូនប្រុសដើរឆ្លងផ្លូវចេញពីកន្លែងស្នាក់នៅដើម្បីដើរសុំទានទាំងមេឃពុំទាន់ភ្លឺច្បាស់លុះពេលឆ្លងតកណ្ដាលទ្រូងផ្លូវបានឈប់និងរង់ចាំឲ្យកងទ័ពនៅ មួយគ្រឿងបើកបរក្នុងល្បឿនលឿនក៏បានទៅបុកពេញទំហឹងបណ្ដាលឲ្យខ្ទាតប៉ើងជាច្រើនម៉ែត្រស្លាប់យ៉ាងរន្ធត់ភ្លាមៗទាំងបីអ្នកម្ដាយនិងកូនរនុករនាលពេញផ្លូវបន្ទាប់មករថយន្តនោះក៏បើករត់គេចខ្លួនដោយសុវត្ថិភាព បយងតាមក្នុងកាមេរ៉ាសវត្ថិភាពបានបង្ហាញថាឧបតហេតុគ្រោះថ្នាក់ចរាចរណ៍មួយនេះបានកើតឡើងកាលពីវេលាម៉ោង5និង5នាទីនៅព្រឹកថ្ងៃទី8ខែតុលាឆ្នាំ2009នៅតាមបណ្ដោយផ្លូវជាតិលេខ4ត្រង់ចំណុចចិត្តវត្តកំបូលស្ថិតនៅក្នុងភូមិផ្សារកំបូលសង្កាត់កំបូលខណ្ឌកំបូលរាជធានីភ្នំពេញដែលគណៈមេឃពុំទាន់ភ្លឺច្បាស់នៅឡើយទេជនរងគ្រោះទាំងបីនាក់ជាស្ត្រីម្ដាយឈ្មោះថាមេឃមុំអាយុ41ឆ្នាំមករបរសុំទាន មិស្រកំណើតនៅខេត្តពោធិ៍សាត់រីឯកូនប្រុសឈ្មោះទូចចំណាងអាយុ6ឆ្នាំនិងកូនស្រីឈ្មោះទូចវិជ្ជការអាយុ4ឆ្នាំតាមបរិមាណអ្នកឈ្មោះឡែទូចអាយុ36ឆ្នាំជាអ្នកសុំទានបានយល់ថាជនរងគ្រោះដែលស្លាប់បាត់បង់ជីវិតទាំងបីនាក់ម្ដាយនិងកូននោះគឺជាប្រពន្ធនិងកូនរបស់គាត់ហើយមុនពេលគ្រោះថ្នាក់នេះកើតឡើងគ្រួសាររបស់គាត់ស្នាក់នៅក្នុងវត្តមួយនៅឯស្រុកស្រែអំបិលខេត្តកោះកុងបន្ទាប់មកក៏ចាកចេញពីទីនោះ
ដើម្បីដើរសុំទីនទើបបានតែរយៈពេលពីថ្ងៃប៉ុណ្ណោះរត់ដាច់ត្រូវជាប្តីនិងជាឪពុករបស់ជនរងគ្រោះទាំងបីនាក់បានរៀបរាប់ប្រាប់ឲ្យដឹងបន្តទៀតថានៅមុនពេលកើតហេតុប្រពន្ធបាននាំកូនពីរនាក់ចាកចេញពីកន្លែងស្នាក់នៅនៅក្នុងវត្តដោយនាងបានពោលកូនស្រីនិងដឹកដៃកូនប្រុសដើរឆ្លងផ្លូវជាលេខ 4 ដើម្បីចាញ់ទៅសុំទានគេចំណែកឯគាត់មិនបានចាញ់ទៅជាមួយនោះឡើយពេលនោះគាត់ពុំដឹងថាប្រពន្ធកូនជួបគ្រោះថ្នាក់អកុសលស្លាប់បែបនេះនោះទេក្រោយមកទៅគាត់ទទួលដំណឹងថាមានរថយន្តបុកមនុស្សស្លាប់ 3 នាក់ហើយគាត់ក៏បញ្ញាប់បញ្ញាទៅមើលអ្នកស្លាប់គឺជាប្រពន្ធកូនរបស់គាត់ទៅវិញយោងតាមរូបភាពកាមេរ៉ាសុវត្ថិភាពបានអ្នកដឹងថាមុនពេលកើតហេតុមានស្ត្រីរងគ្រោះបានពោលកូនស្រីអាយុ 4 ឆ្នាំនិងដាក់ដៃកូនប្រ
ដោយសារតែមានរថយន្តធំៗមួយគ្រឿងដែលមើលមិនច្បាស់នៅឡើយដោយពុំដឹងថារថយន្តម៉ាកអ្វីនោះទេបានបើកបោះធ្វើដំណើរក្នុងទិសដៅពីកៅទិលិចក្នុងល្បឿនលឿនទៅដល់បុកពេញទំហឹងបណ្ដាលឲ្យខ្ទាតប៉ាងជាច្រើនម៉ែត្រស្លាប់ទាំងបីអ្នកម្ដាយនិងកូនរនុករនៀលពេញផ្លូវតែម្ដងបន្ទាប់មករថយន្តបង្កខាងលើបានបើករត់ ទៅបាត់ដោយសវត្ថិភាពតែម្ដងនគរបាលបានដឹកដឹងថាក្រោយពីដឹងថាប្រពន្ធកូនស្លាប់បុរសជាប្តីរូបនោះក៏បានដើរទៅបើកមើលសពប្រពន្ធនិងកូនដោយរុំដោយក្រណាត់កៅស៊ូនិងគ្របក្រណាត់សហើយគាត់ក៏បានយំសោកបោកខ្លួនរនៀតដីព្រោះតែរន្ធត់ចិត្តដែលត្រូវបាត់បង់ប្រពន្ធនិងកូនកូនជាទីស្រឡាញ់របស់ខ្លួនត្រឹមតែមួយព្រឹកភ្នែកបែបនេះ ចំណែកឯប៉ោនគរបាលប៉ោកំពូលនិងនគរបាលខណ្ឌកំពូលបានចុះទៅទីតាំងនោះដើម្បីធ្វើការស្រាវជ្រាវតាមរយៈកាមេរ៉ាសវត្ថិភាពដែលបំពាក់តាមផ្ទះប្រជាពលរដ្ឋនៅក្បែរកន្លែងកើតហេតុដើម្បីតាមរករថយន្តបង្កចាត់ការតាមផ្លូវច្បាប់បាទប្រិមិត្តនេះគេតើនឹងករណីរន្ធត់មែនតើនដែលស្ត្រីម្នាក់ពោះកូនដើម្បីឆ្លងផ្លូវទៅសុំទាននេះណាបែរជាមកជួបគ្រោះថ្នាក់ដល់គួរឲ្យសោកស្ងរេង
សង្ឃឹមថាសមត្ថកិច្ចបាទជួយស្រាវជ្រាវរកបាទរោគរត់ជនបង្កមកផ្ដន់ទីតោះណានឹងបើកលឿនអត់មើលតែម្ដងបាទអគុណប្រិមិត្តជូនបញ្ចប់នៅអត្ថបទនេះហើយយើងមកតាមដាននៅអត្ថបទមួយទៀតជូនពរឲ្យសំណាងល្អតិនភាពទូទៅនៃការប្រឡងបាក់ឌុបនៅព្រឹកនេះមានបេក្ខជនមួយចំនួនជួបបញ្ហាតែនៅតែតស៊ូអង្គុយប្រឡងមិនបោះបង់ដល់ឡើយនៅព្រឹកថ្ងៃទី8ខែតុលាឆ្នាំ2022ការប្រឡងមជ្ឈមសិក្សាទុតិយភូមិសម័យប្រឡងប្រាំបីតុលាឆ្នាំ2000បានចាប់ផ្ដើមទូទាំងប្រទេសហើយទាំងថ្នាក់វិទ្យាសាស្ត្រពិតនិងវិទ្យាសាស្ត្រសង្គមគ្រប់មណ្ឌលប្រឡងទូទាំងប្រទេសនៅកម្ពុជាបានដំណើរការយ៉ាងលឿនចំណែកឯបេក្ខជនដែលត្រូវប្រឡងក៏បានរុះរាន់ទៅដល់មណ្ឌលប្រឡងតាំងពីព្រឹកព្រលឹមផងដែរ ដោយឡែកនៅថ្ងៃប្រឡងនៅថ្ងៃទី1នេះដែរបើតាមគណៈនៃ Facebook របស់អង្គភាពប្រឆាំងអង្គភាពពុករលួយបានបង្ហោះរាយការណ៍ឲ្យសាធារណជនជ្រាបពីស្ថានភាពទូទៅនៃមណ្ឌលប្រឡងនីមួយៗជុំវិញប្រទេសដែលបេក្ខជនមួយចំនួនបានជួបគ្រោះថ្នាក់ចរាចរណ៍ពេលធ្វើដំណើរមកប្រឡងខ្លះក៏ជួបគ្រោះថ្នាក់មុនពេលប្រឡងខ្លះក៏កើតជំងឺគ្រុនឈាមត្រូវបន្តោងស៊េរ៉ូម ចំណែកឯខ្លះទៀតក៏មានអាការៈវិលមកជាដើមប៉ុន្តែបច្ចុប្បន្នមានបញ្ហាផ្សេងៗនេះនៅតែប្រឹងប្រែងតស៊ូប្រឡងមិនបោះបង់នោះឡើយបាទប្រិមិត្តនេះគឺតើនៅអនុភាពទូទៅនៃការប្រឡងបាក់ឌុបឆ្នាំ2009គាត់ថាថ្ងៃដំបូងបាទមានបញ្ហាគ្រោះថ្នាក់ចរាចរណ៍បាទខ្លះក៏ឈឺប៉ុន្តែយ៉ាងណានៅតែតស៊ូព្យាយាមបាទមិនបោះបង់ដើម្បីក្តីស្រមៃណាបាទជូនពរដល់បងប្អូនសាសានុសិស្ស ប្រឡងជាប់ទាំងអស់គ្នាអគុណប្រិមិត្តជួបបញ្ចប់នៅអត្ថបទទាំងពីរនេះអនុញ្ញាតគបិជួប្រិមិត្តអ្នកស្ដាប់ជាទីមេត្រីបាទសូមស្វាគមន៍មកកាន់ឆានែលខ្មែរញូដេលីទៀតហើយបាទសូមលើកនៅអត្ថបទដកស្រង់ខ្លីៗមួយចំនួនមកជម្រាបជូនដល់ប្រិមិត្តអ្នកស្ដាប់ដែលអត្ថបទទី1ផ្ទួនផ្ទួនពេកហើយករណីឆេះឡានក្រុងដឹកក្មេងទើបតែផុតនៅប្រទេសថៃមានករណីឆេះទូកទេសចរបានកើតឡើងទៀត ប្រិមិត្តនេះគឺតើនឹងករណីហេតុការថ្មីៗបាទកើតឡើងនៅប្រទេសថៃដែលករណីដំបូងនោះគឺឆេះឡានដឹកកូនសិស្សបណ្ដាលឲ្យស្លាប់មនុស្សជាង20នាក់ធ្វើឲ្យមហាជនអ្នកលេងបណ្ដាញសង្គមទូទាំងពិភពលោកមានការតក់ស្លុតរន្ធត់ចិត្តជាខ្លាំងឥឡូវនេះស្រាប់តែថ្មីៗនេះបែរជាទូកទេសចរនៅក្នុងប្រទេសថៃក៏បានឆាបឆេះមួយគ្រឿងទៀត បាទតើបែបណាចឹងប្រិមិត្តយើងមកតាមដានដំណឹងដោយតទៅកាលពីថ្ងៃទី3ខែតុលាឆ្នាំ2009កន្លងទៅនេះមានហេតុការណ៍គ្រោះកាចភ័យបានឆាបឆេះយ៉ាងសន្ធោសន្ធៅបានកើតឡើងនៅលើទូកទេសចររបស់ថៃមួយនៅលើកោះរ៉េតនៃខេត្តភូកេតដែលបង្កឲ្យមានការភ្ញាក់ផ្អើលដល់មហាជនសាជាថ្មីតាមរយៈអ្នកបើកទូកបានឲ្យដឹងថានៅថ្ងៃកើតហេតុគេបាននាំអ្នកទេសចរចំនួន 2 ពីរនាក់ទៅលើកោះណាខាយ៉ៃលុះជួនអ្នកដំណើរដល់រួចរាល់ហើយក៏បានត្រឡប់មកវិញនៅសល់តែអ្នកបើកបរទូកតែម្នាក់ឯងព្រមជាមួយនឹងអ្នកមើលម៉ាស៊ីនទូកម្នាក់ទៀតតែប៉ុណ្ណោះនៅម៉ោង ប្រហែល 10:35នាទីព្រឹកគណៈទូកបានមកដល់ចំណុចរវាងកោះណាខាយ៉ៃនិងកោះរ៉េតត្រាប់តែម៉ាស៊ីនទូកខាងស្ដាំក៏បានខូចមិនអាចគ្រប់គ្រងបានឡើយហើយក៏បានផ្ទុះឆាបឆេះយ៉ាងសន្ធោសន្ធៅ យ៉ាងណាមិញអាជ្ញាធរប្រចាំតំបន់នោះបានចោទទៅអន្តរាគមន៍បាញ់ពន្យល់អគ្គិភ័យលើទូកខាងលើបានសម្រេចហើយកំពុងតែស៊ើបអង្កេតបន្ថែមទៅលើឧបតហេតុដែលបង្កឲ្យមានគ្រោះអគ្គិភ័យនេះដែលឡែកអ្នកបើកទូកនិងអ្នកមើលម៉ាស៊ីនទាំងពីរនាក់បានរងរបួសស្រាលហើយក៏ត្រូវបានគេបញ្ជូនទៅព្យាបាលរួចផងដែរបាទប្រិមិត្តឃើញថាករណីឆេះទូកទេសចរនៅឯប្រទេសថៃបាទនេះសំណាងហើយដែលអ្នកទេសចរ បានឆ្លងទៅរួចរាល់ណាបើសិនជានៅលើទូកទាំងអស់គ្នាមិនដឹងថាយ៉ាងណាអគុណប្រិមិត្តសូមបញ្ចប់នៅអត្ថបទនេះហើយយើងមកតាមដាននៅអត្ថបទមួយទៀតមិនសូវបង្ហាញមុខក្នុងសិល្បៈនោះទេលោកសាយរតនៈដកឃ្លាទៅសង្ងំធ្វើជាម្ចាស់ហាងនំខេកពីកន្លែងប្រហែលឆ្នាំចុងក្រោយនេះពិធីករលោកសាយរតនៈ ហាក់មិនសូវបង្ហាញមុខមមាញឹកនៅលើឆាកតន្ត្រីឬកម្មវិធីផ្សេងៗដោយការពីមុនឡើយគណៈការពីមុនគេចាំបានថាលោកគឺជាពិធីករដ៏មានប្រជាប្រិយភាពមួយរូបប្រចាំប៉ុស្តិ៍ទូរទស្សន៍ CTN និង MyTV ដែលមានសន្ទុះការគាំទ្រហក់ឡើងគួរឲ្យកត់សម្គាល់តាមការដឹងការដកឃ្លាពីអាជីពសិល្បៈ
ដែលលោកងាកមកបង្រឹងមុខចំនួនតខ្លួនដែលលោកងាកមកបង្រឹងមុខចំនួនតខ្លួនដែលលោកបានបើកហាងនំខេកឈ្មោះថាដឹកខេកមួយ ពិធីកររៀបចំបងពុពេញតដោយបាត់ពិសោធន៍សិល្បៈរូបនេះកម្របង្ហាញពីជីវិតឯកជនណាជាពិសេសពាក់ព័ន្ធនឹងជីវិតគ្រួសារតែទោះជាយ៉ាងណាអ្នកគ្រប់គ្រងលោកសៃរតនៈជាច្រើននៅតែកោតសរសើរពីទេពកោសលថ្មីមាត់និងចំណេះដឹងរបស់លោកក្នុងនាមជាអ្នកសិល្បៈម្នាក់ប្រិមិត្តនេះគឺតើទៅនឹងការចាប់អារម្មណ៍ទៅនឹងពិធីករលោកសៃរតនៈដែលបាត់មុខពីសិល្បៈបាទបរិយៈ คือโลกกำปองแต่มันมีเยอะขนองการุกซีบ่าบางหางนมเคยนะมาเคยท่าเธอเจอแต่กายเกมมาดองปัจจัยเราเหมือนเต้นเอาคุณเป็นบัตรส่วนบัญชาในอัตบัตรตั้งปีนี้ยุโรปมันไตรไทยบัญชีเอาอยู่รอดมันไตรปีรูป